ក្រោយពីភ្លៀងពេលមក4មក5ទៀបភ្លឺភ្លៀងយ៉ាងធំមែនតើញោមទឹកហូរអណ្ដែតកូនមន់ថ្មាអូរបាយនេះដេកក្រុមកញ្ចក់ថ្មភាពហើយឡើយថ្មពុំគេដិតភ្លើងកម្ដៅអូវាក្ដៅក្ដៅអឡូវមានកម្លាំងតិចណាមើលវាឡើងតាអង្គមែនថយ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 ដល់រយអរេបបោយអត់ក្តៅគ្រប់គ្នាឯងតាអង្គអានេះខ្ញុំជាងគេគូនេះជាត្រង់ពោញោមប្រុសស្រីនៅក្នុងប្រទេសនៃក្រៅប្រទេសវិញោមទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃទី7ខែ8ឆ្នាំ2020ក៏ថ្ងៃនេះគឺលៀងលៀងខ្លាំងមែនទែនក៏ពីម៉ោងដូចជាម៉ោង4ម៉ោង5ម៉ោង6ម៉ោង4ដល់5ហ្នឹងលៀងលៀងខ្លាំងមែនទែនវិញោមលៀងខ្លាំងមែនទែនចឹងទៅខ្លួនមន់ខ្លួនមន់តែសត្វស្វាយទៅពកក្រមទៅចុះស្មាទៀតនៅក្នុងព្រៃឥឡូវស្មាទៀតកំពុងតែដឹកជូនកម្ដៅវាហើយនេះលេខអីហើយមិនព្រមដើររបស់ទេខែវស្សាពោខែ8គឺខែវស្សាហើយប៉ុន្តែអត់ស្ទើរបានភ្លៀងអីខ្លាំងទេទឹកទឹកតែព្រឹកមាញ់ខ្ញុំជាងខ្លាំងខ្យល់ខ្ញុំពេលនឹងចាក់ទឹកខ្ញុំហោផោដាច់តង់ប្រប៉ាយពូនមិនកន្តែតលោកគេវាមកខ្លះឡើងតាអង្គទៅវាមួយដែរមកខ្លួននេះនេះនេះអត់នេះក៏វាអន់ដែរហ្នឹងវារូបអង្គភ្លើងដែរញោមមើលជីវិតទៅទៅដឹងក្តៅដឹងងារជាក់ដូចយើងដែរណាញោមមើលវាតាអង្គភ្លើងនេះនេះទៅមុខដាក់ខាងមុខភ្លៀងញោមអូភ្លៀង
ទឹកហើយលហាចមានសល់អីទេពូយកគ្នាខ្លាំងណាស់ញោមអើយសូមអនុមោទនាបងកុសលកែជួយសុខសាន្តអូការមានអារម្មណ៍សុខសាន្តនេះបើកុំអាជួយអូអត់អត់អាយោពលាវាត្រូវភ្លៀងយំបាញ់ទឹកហូរអូសកូនមិនថ្មានឹងដូចចាប់ដូចគុណនេះដូចក្រៅដល់ឈីអេចៃងាប់អប3ទេរុំក៏វានេះទៅអាំងភ្លើងវាអាំងភ្លើងឃើញអាខ្លះត្រុកទៅអាំងនេះដាក់ទៅលើទៅដាក់ទៅលើងាប់អស់ហើយ